côn sọc thấy bị trôi chặt tiên mày bị đá mày ở tiên côn ọp rôm côn này bàn lõ phần là côn là lớn nít bắt đầu mày từ mòn bắt đầu từ mòn mãi ơi lùi mãi chụp từ thơ bón á ơi lùi đào trai đào tên gì hô bây giờ bay ơi tập ban lùi cái tập bón à tu được sắp nó cái tê từ lúc tê từ chá độ cắt lên ơi tê từ lúc tê từ chá ơi lùi thì là về từ chẳng ngọt hay đặt bạn lúc sắp từ lùi lẹ của miền này đây của quân của miền này làm từ lừa mưa lừa tia mà khơi cho đây nên gom sờ nhau còn sao lùi cục lùi tạm bộ ui trường ca từ châu bon kia lùi tập xa mà plek cái từ châu bon kia bây giờ nâng vì vội con hay mà đái nó nhóm na bơ mà đái miền to sẽ xây lẹ chạ kẹt bà nhà hơi con mình miền đôi mà đái ở phục tế chỉ rồi bài kia hơi con nâng từ rồi con mai na mình chết thôi bon đúng ai bàn mai nè chết thoa bàn mai nè chết bon đấy phải chia mai ôi tao ôi lưỡi đâm từ bon ở dưới tay trái rom mai với copy rom con bàn lưỡi đào he nơi tam xa nâng anh đào trái coi mà plei tới 4-5 10 10 bàn mai rom mai bị đâm mình chẳng ấy bàn tầm 10 từ xa tinh ninh mà lo mà chẳng hộp độc nè bàn là con là lớn nè 4-5 10 hộp từ mình nè ai nhé đôi chân khó khăn mẹ con mình vô pin và lia tới đào coi à nhảy nhạt hộp mà mặt pi mặt oi đọc mà phay mơn trong thế còn vô tầm mà mơn từ tinh hộp mặt tia ho hộp cồn mà vô không rồi con cho chặt đào thôi bon thưa tiên chui nè sau còn đi thăm xong tốc ban chỉ còn chầm con ban pan nắng á và đó là cồn với nhiều run bị trẻ tư trong ngày mai đào hư hà đôi luôn tư sắp bài trường pẹt mà năm 4-5 cặp lê mai mà cặp lê pi bay năm hả trẻ bom lẹ pi bay đông nơi tạm rô khơi tròn xài pẹt tiên cho từ vua ở chừng này cồn với khao ai toàn thằng cha con tranh một mày mà tư thế này chẳng là róm bị khó khné từ tiền mai ở đôi con ở đôi thế chẳng bàn thà con cho chặt tiền mai ở từ tam luôn bàn chỉ boran cái thà lời nâng cái thà bị đam mình việc buộc chiêng đây phần là mình giờ mày mấy bị trong buộc chiêng mình mai là o tam cồn tại anh phải chăng cái thà cái lên chun lôi chẳng ở hiện nay tam cồn nè một lục tê địch con ơi con cái thà màu tê pê là nghe tê pê là nghe cái đạo cái tam cồn nơi chăng chỉ cái thà cái màu thứ bon xong cái tiền thông mê cái màu thứ bon phải chạy buôn thông mê thôi là xong cái tiền tích bán xong phải chụp lục với nhá phải chụp có phải chụp tới tam cồn trường ca trong thuê cho tam cồn là thằng ngõ hiện chụp to câu này cồn tham anh chăng thì phụ anh thưa ai lên như đôi ta hỏi rồi tập tiện tiện lập chân ta hỏi bên mình tam cồn phải cồn cái lên nhau lùi chẳng bàn thạp bạ miền dây muối quạt thảo này mà ai nhá cồn quạt thả mà anh lên vô lùi tập bón á tục lùi nâng tình nung áo chạy rồi bị bà sao chiêng thưa tập bón dẹp tới dây nâng còn phải lẹ tới bên thân này niềng anh từng học kia nâng anh chăm các bà phần nâng hỏi na toàn khơi chăm anh bên bà non đấy này còn mà chi anh bà to thiết anh tình chăm côn nâng anh bà mang nè thiết nè bà thà lôi cho quạt đấy chết hiền tha chẳng đòi xa quạt miền lối bởi vì có miền lối hiền tha thế bây giờ dừng chứ hiền tha thế côn đi lên chu này bởi chẳng bàn thà họ ở đây của pôn sọc ngay có mình xây chỉ có rục kia mình xây chỉ khai kia nâng hơi này nhôm prai riết prai sạc rát côn sọt mình khai nè mười ba sọt mình khai kêu ở chá ri ai phải gì mình khai đây nhiều mai mpel mpek tôm mệt bật xa uất ang phải nhá thạc luôn anh plư xây ọt năng kiang vay mình lưa nôi khai plư khao tại ngất sôn mpel mpek tôm mệt bật xa plư thầm mpel mpek thế uất naมนุษย์สอบไงโจลจัดเปรอะรัดเปรอะอำนาจอวดตรอบสมบัติอวดเองอ้างจองอ้อยเกกรบจองคล้วนทั่วล้อปนคล้วนกระปงกระซางอักร้อยไอ้เกกรบคล้วนไอ้กระปงกระซางพลองอักร้อยพาจองละอ้อจองกรอนบ้าปนตะเพิ่มเปลือกอักร้อแหนกละโยมาจะนำเจแหนเมียนรัตเมียนปลุกเพื่อกรอรีไอแหนกรอรัตกรอปลุกเพื่อเมียนแหนละงงรัตละงงปลุกเพื่อเจรีไอแหนเจรัตเจปลุกเพื่อละงงแหนคละเจติ้งตุ้งยี่ปีอวดตัวอวดยี่มันชอบเต้ใส่กุญแจได้เจนโยบายติดเจนใส่มาเจนนั่งตั้งอปนเรียนบ้านติ๊กยับซอให้ได้ไปเจเลยเรียนได้ที่จังบ้านทันดังหอยเปิลเป๊ะตุ่มเมฆปรักษาอดอ่างปัญญาตะคลวนไอเพลือปัญญาติงตัวนึงมันก็เรียนโซไปเกไปจ่าไปต้มไหมแต่มือเงยจ่ามือเงยต้มถ่าจ่าที่จุ่มเนื้อจ่ากำเริลเพราะศาสนาพระพุทธนุ่งบิดเขมิ้นเปรี้ยแมนเต้ในที่กิจแต่พูดในใจแต่เบ้าเพราะอาจจะเพิ่มทอนในใจจ้าปัญตามเป็นเอาโซแต่ยังกันมวยโซมันจอบห้องมันได้เรียนในมกบาลพังปัญญาปีเจนู่เจอันนึงให้ได้แก่ทำเปิลเป๊ะตุ่มเมฆปรักษานั่นยอมนะมือเงยจ่ามือเงยใจมือเงยตาสกัดจุ่มเนื้อหัวสมัยในคลวนไอนั่งบานจีเนะเจจีเนะดังถอดปัดถอดเปรี้ยให้นะปัญตามเป็นขมิ้นบ้านโจเรียนในบางไงพอนั่งจะลือวินามาติงตัวตัวตามขมิ้นเตอร์ให้อาศัยอัดแน่อาศัยอัดนั่งเกียงไวมันเลื่อนโดยแคบพลื้ขนาดเงินโซนเมียนปัวเวทใบในขนมบริสีมนุษย์รอบโลนเนี่ยมวยสีกบาเนี่ยกระดาษสีโกนเนี่ยใบสีคล้วนลูนเตนามันรวยมันใช้เบาะสายตกไอ้จ่าเบาะสายอาศัยธรรมดาอาศัยเมียนพนังไงปัญหาอาศัยอัดนั่งเมียนในธรรมะเจาะ
mà xây ọt nắng à cái ăn vay mình lư nhôm như tay bột thập bò là sạch trong này dây bị ọt một chỉ môi mai chỉ môi con trâu snon song con mai bộ rán tha tập bèn snon à xây con pro sấy snon mà đai giờ bốc rúp mà đai giờ bốc bạch tới pan là cây mua mà đai giờ bốc nơi nằng con tầng lái đại miền cắt từ nhu nơi ở bốc mà đai ai ao pun là riêng nơi lục tầng bayรูปครูบัตเตอร์กับปนเกชมัวครูในหนังสือแต่งลายเดลเมียนกัตยูในครูบาเชียไอเอาปนเรียนในโลกต่างใบบาเปียเกนในยีเมียนเปียทาตะเปียงเมียนเปียทาไซเกมันแม่นยีเปียไซเตคือในยีปีใหม่ให้เบิ้งยีปีตะเปียงมันแม่นยีปีตะเปียงที่ยีปีโกนตะเปียงสนองไซโกนปลอสไรสนองมาได้อย่าปกกับปันส้มเอาอย่าปกมาได้นังไทยอาซาโกนท้องส้มเอาตะเปียงส้มเอาไซไทยอาซาตะเปียงท้องตัวตะเปียงอะไรนี่ไตรปันนะแต่ดอกจันปีกมาไซกิกัดสโลปังเฮาอดเมียนมอสนองไซบานที่ให้เบอร์ตะเปียงนังซอยตะเปียงนังปกพอยก็สนองไซอดการได้จังตอนละไม่ช่วยไทยอาซาโกนท้องกับเอาเวทเวอาศัยไตแต่เมียนทนังปันไตกับเอาโกนทนังทนะจมวยไม่ปลุกกอดจ้าเบะโด่งดาวยอบละอูตอมเรียงจานแต่ให้ปลุกดอลวีละอูเบะโด่งดาวยอบกันฉับขังกันละอูใส่ก็กอดใส่คอได้คอตะโกนดักตลกดาวเวียดาวตอดพังประตูโกนหายคว้าอะไรด่าได้ด่าตะนังดอลละเปโกนดาวตอดพังไปเพลย์มันมือเล็บเพลย์จังเบอร์กอดดาวตอดกอดประตูทายึงไม่อดยอบตลกดาอินสูบว่าไม่ได้ตะนังดอลละเปยึงดาวตอดก็ทับเพลย์ยึงมันมือเล็บเพลย์โดยเฉพาะมันดูจ้าฉับขังโดยเฉพาะเราแต่อดทั้งหมดอาศัยอดนังแกงไวมันเลือกแกงแต่ไวมั้งวิลืมมองปันได้เบอร์ไม่แสดงยัยเจทายังกำชีตอบกอดเอาไปช่างคะแนนแต่แน่ให้โน้ตคายพลือขนาดดังเงินโซนนะโยมนะประหยัดโดยเปียมวยกิทาตักเล็กจองหรือไซเกรียมสก้าปันตักเล็กจองสลากระเปือหาโก้ใครเรียกลองพลายโกนการมันบานเจ้าโปตาตักเล็กจองหรือไซไตรเกรียมสก้าตักเล็กจองสลากระเปือหาโก้อันนั้นอะไรบ้างเมียนในท่าดวงดารารอบรอยปวนเมินเป็นในเคมันอาจพลือพลายบานนี่ปันในจันทรีเรียมาดวงอาจพลือพลายบานโกนมาสบกอัดเมียนทอกัตยูซอไม่มันพลือเถอะเบอร์เมียนโกนแต่มวยเมาส์พลือบางบานมาปะเต้มาสกมันโกสตัมรุลงงตังอ้อปะเต้ก็อัดพลือได้ตอนละเมียนเนี่ยเช็ดดังมาเนี่ยเมาส์บานพลือบานโดยใครเรียกลองพลือโกนการมนสันได้แต่เลยโกนแต่เมียนทอกัตยูในหนึ่งคลุ้นโกนเรียนโซดบานชราเชียงมันบานเรียนปันรอนเลยโกนเรียนโดยชนะหาเตะจิตตบดโกนนั่งละอปมพดอัตตะสดที่เรียนเมียนจุดแน่เช็ดดังคลวนไอประสดดักนอมบองพระโอ้ยเธอละอสังกะหะเมียนทอสังครูดอนเนี่ยโดยตีกัตยูเมียนทอกัตยูจิมวยปกมาได้จิมวยเนี่ยเมียนกุนดักนอมเธอบอลเตอสบายทั้งเยสบายทั้งตาบานทั้งบองพระโอ้บานทั้งเนี่ยสกภูมิมาสดับทอเตียนอย่างเมื่อใครได้มันจะสบายไหมเกสบายดอลเยตาเนาะให้ประหยัดตึ๊ดล้างเล็กจองอาศัยไกรไตรเกรียมสกาโกนนังสโบฮือฮาเมียนสตลานวิลาลอยปนมันได้เคยเธอบอลจมรันประจุนไอไม้มาดองเต้มันได้เคยดักไม้ตัววัดดักไม้ตัวบอลเต้เคยตะปายตะคเนไอจูบเลี้ยงตะคเนไอปนไม้อันนั้นไงตักเล็กจองอาศัยปนไตรในตะเกรียมสกาให้เป็นตักเล็กจองสลากระเปือฮาวโกกสมัยนี้เมียนบอลเมียนเตียนเมียนศาสนาปันไตมันได้ดักนอมไม้เอาเธอบอลหรือก็เธอบอลจูนกอดเต้โกนละเมลกนเนยแต่ละเมลกนน่ะได้บานกิทาโกนเมียนใบประเภทนั้นนะโยมนะประเภทมวยอ่อนผมพอดเกี่ยหายเวะจิตตบดประเภทมวยดักนอมเธอบอลบานเกี่ยหายอนุจิตตบดให้ประเภทมวยอเตจิตตบดนั่งจังบานทาไม่รัวเนื้อถือบอลในตอนกอดในรัวเพลงในมือการนี่เกี่ยหายทับบอลไข่พลื้อกอดในหกการยังมือคืนรีไอไม่ได้สลับตื่นในไอ้โกนใจถือบอลในตื่นเต้เกี่ยหายทับบอลไข่เงินเงินโลภะโตสะโมหะโจลขนองคล้วนมันอาจดักนอมไอ้ถวยละอบานเต้เมียนแต่โลกเมียนแต่ล้นบานประพุทธะบกลรบบานโดยกลมรอชิภูมิระบอบสอบบรอหนึ่งเองคือเมียนปีตีมวยปปการะยบกลเนี่ยถวยอุปการะมนบานดอลไม้หรือก็ครูอาจารย์ตีปีกตัญญูกตะเวตีบกลบานดอลเนี่ยดังหายถวยตอบเบี้ยมันซื้อบานตั้งปีนะโยมฉะนั้นแต่บานน่ะมาขางบานแต่ปีไม้ปีจำโกนตอนนั้นเราโกนไม้โกนจำไม้วิ่งปะบะไม้มันเนี่ยจำโกนดอกรู้โดยสรุ่ลปันได้โกนดอกจำไม้มันเนี่ยรู้มันสรุ่ลเทแต่นางไงบานกิธามาได้นักโกนโดยเจ็บาปะดังกับปันได้โกนนักไม้วิ่งโดยเปรี้ยใบขนองปะบะนะนี่หายโยมไม้แต่เลิกลังบันมาอย่างปีปูเปี้ยในขนมกำนาบในขนมปีอบรมระบบจักโบราณมามันไงบานโกนละอโดยเป็นหนึ่งจังเทเบอร์บานละอจังไงนักสนอการได้ดังคนเมียดาใบดาประสามาสัมพุทตรงตรัสสัมดัยตุกในขนมสเกลกะโซปรปีบรอมันเนี่ยได้อดดังตื้ออดดังดำบอลเป็นลำล้างจังเทถวายกุ้มกรุบตื้อตั้งปมวย
រាល់ថ្ងៃថ្ងៃមួយព្រះអង្គក៏មកជួបក៏សួរថាមនាលមាននុកណែឯងធ្វើអីមានមុខមានសក់ទៅទឹកជោគដូច្នោះមាននុកនៅឆ្លើយខ្ញុំព្រះអង្គគោរពតាមពាក្យឪពុកខ្ញុំព្រះអង្គដែលផ្ដាំទុកថាឲ្យថ្វាយអង្គមទិសទាំង6ពេលគាត់ស្លាប់ហើយឥឡូវគាត់ស្លាប់ហើយកូនមកថ្វាយអង្គមមែនបានប្រពុតបំភ្លឺប្រាប់មិនមែនអញ្ចឹងទេថ្វាយអង្គមទិសទាំង6មានន័យថាគោរពដល់មនុស្សទាំង6ក្រុមហើយមួយទៀតគឺកាន់ធម៌6យ៉ាងឪពុកម្ដាយស្លាប់ចោលយើងមែនប៉ុន្តែបើកូនប្រព្រឹត្តធម៌6យ៉ាងដូចឪពុកម្ដាយអត់ស្លាប់ទេ6យ៉ាងនោះកុំឲ្យលេងលបែងស្រីស្រាពាលាភ្នាល់គ្នាដើរលេងហួសពេលវេលាខ្សែគប់បាត់ប្រមិតនិងខ្ជិលច្អូសបើកូនវាចាប្រព្រឹត្តនៅធម៌ទាំង6យ៉ាងនេះបានហើយកូននឹងឯងទ្រព្យសម្បត្តិរីកចម្រើនឡើងរស់នៅសុខដូចម៉ែឪអត់ស្លាប់អញ្ចឹងនៅជាមួយកូនចនិចក៏ប៉ុន្តែបើកូនលះបង់មិនគោរពធ្វើមិនប្រតិបត្តិទេកូនបែរទៅជាខ្សែគប់មិត្តអាក្រក់ដើរលេងហួសពេលវេលាខ្សែគប់បាត់ប្រមិតព្រមទាំងលបែងស្រីស្រាពាលាភ្នាល់គ្នាផងនោះកូននឹងអស់ទ្រព្យសម្បត្តិហិនហោចដូចម៉ែឪស្លាប់ទៅឆ្ងាយណាស់ព្រះអង្គសម្ដែងទោសមួយឲ្យស្ដាប់មាន6យ៉ាងទៀតប៉ុន្តែវែងពេកខ្ញុំលើកមកសម្ដែងគ្រាន់តែលើកឡើងសង្ខេបព្រះអង្គតទៀតថាមនាលមាននុបទិសទាំង6គេរាប់អញ្ចេះទិសខាងកើតគឺជាទិសមេត្តាបិតាទិសខាងត្បូងគឺជាទិសគ្រូអាចារ្យទិសខាងលិចគឺជាបុត្រភរិយាទិសខាងជើងគឺជាមិត្តសម្លាញ់ទិសខាងលើគឺជាសាមណៈព្រាហ្មណ៍ទិសខាងក្រោមជាទិសកម្មករបុគ្គលណាថ្វាយបង្គំទិសទាំង6គឺសង្គ្រោះដល់មនុស្ស6ក្រុមនេះមិនមែនទៅថ្វាយបង្គំមែនតែនទេដោយទិសខាងកើតអញ្ចឹងទិសម៉ែឪមានន័យថាបើម៉ែឪនៅរស់ឲ្យនាំគ្នាចិញ្ចឹមគាត់ទំនុកបំរុងគាត់ធ្វើបន់ជូនគាត់ហើយបើគាត់ស្លាប់ទៅធ្វើបន់ជូនគាត់អានេះគេហៅថ្វាយបង្គំទិសខាងកើតបានរាយជាមេតិកាមកថាបតោនេសង្ឃបរិសាមិម៉ែឪធ្លាប់ចិញ្ចឹមយើងឥឡូវដល់យើងចាស់យើងចិញ្ចឹមគាត់កិច្ចចាំងនេសង្ឃបរិសាមិបើម៉ែឪមានកិច្ចរវល់កូនមកជួយកិច្ចការងារនោះក៏ระวังសង្ឃតបេសាមិថៃអាសាពូជពងគាត់ផងពូជអ្នកបួសពូជអ្នកធម៌ពូជអ្នកសិលកុំឲ្យផុតទៅស្រាប់តែកូនមកជំនាន់ក្រោយមិនដឹងពូជអីណាហើយដល់ទី4គេហៅថាទាយាចាំងបដិបជាមិប្រតិបត្តិថែរក្សាទ្រព្យមរតកគាត់កុំចេះតែលក់ខ្ទេចលក់ខ្ទីបង្ហាន់គេគាត់អីអ្នកខ្លះគេព្រីនគេថតតាំងឲ្យពីស្នាមជើងគាត់ទុកថ្វាយអង្គមទៀតនោះគេគោរពខ្លាំងហើយឯងលក់ខ្ទេចស្នាដៃម៉ែឲ្យអស់ដូច្នេះហើយទី5បើគាត់ស្លាប់ទៅហើយតេខេណាំងអនុបទសាមិឲ្យកូនធ្វើបន់ឧទ្ទិសទៅឲ្យគេថ្វាយអង្គមគឺគេធ្វើអញ្ចឹងតាឯងអត់ដឹងខំមកទៅថ្វាយអង្គមមែនខ្មោចឪពុកស្លាប់ទៅអត់បាយរហូតកូនមិនដែលធ្វើបន់ឲ្យសោះទៅថ្វាយអង្គមមែនតែនហេតុតែអត់យល់អញ្ចឹងបានជាចាស់បុរាណគាត់ជេរក្មេងអាមិនដឹងទិសអាមិនដឹងតំបន់ហើយក្មេងបុរាណគេជេរអញ្ចឹងដឹងថាគេជេរថាមកពីអញមិនដឹងគុណម៉ែឪមិនដឹងគុណគ្រូហើយក្មេងឥឡូវនេះទៅជេរថាមិនដឹងទិសមិនដឹងតំបន់វាស្មានតែឯងវិញផ្លូវអត់យល់ទេឥឡូវយើងដឹងហើយទិសខាងកើតគឺម៉ែឪឥឡូវឆ្លៀតមកទិសខាងត្បូងបន្តិចគ្រូអាចារ្យសូមបន្ថែមគ្រូបន្តិចទៅចុះដោយសារលោកអាចារ្យលើកឡើងពីគុណសម្បត្តិដឹកនាំល្អរបស់ព្រះគ្រូចៅអធិការសាងភ្នោះបួសតាំងពីតូចហើយមានវត្តប្រតិបត្តិល្អគួរជាទីគោរពដល់ពិខុសង្ឃទាំងឡាយលោកក៏ជាគ្រូយើងទាំងអស់គ្នាដែរសាលាបឋមសិក្សាពេញមកប្រទេសកម្ពុជាភាគច្រើនបំផុតនៅក្នុងវត្តពីដើមមកគ្រូគឺប្រសងអ្នកបង្រៀនទេបានជាគេជាប់មាត់ហៅប្រសងថាលោកគ្រូទល់សពថ្ងៃហើយឥឡូវនេះសាលាហ្នឹងគឺគេផ្ដាច់ទៅក្រសួងអប់រំហើយកាលពីមិនទាន់មានក្រសួងអប់រំអ្នកអប់រំគឺប្រសងនឹងឯងអ្នកបង្រៀនណាញោមហើយខ្លះទៅផ្ដាច់ចេញពីវត្តទៅដើម្បីទៅរក support អ្នកគ្រប់គ្រងពីសាសនាដទៃទៅទៀតនោះក៏មានដែរដូច្នេះហើយឥឡូវនេះទោះបីនៅឆ្ងាយផ្ដាច់ចេញពីវត្តក៏វានៅជាប់តែលបងវត្តដែរវត្តប្រសង់អ្នកបង្រៀនអាចារ្យយាយតាអ្នកធ្វើសាលារៀនចេញពីវត្តតាំងពីជំនាន់ណូមោពុទ្ធយសិទ្ធាំងនោះកើតអ្នកប្រាជ្ញតាំងពីសម័យសម្ដេចព្រះសង្ឃរាជជួនណាតហួរតាតអ៊ុំស៊ូលវីអែមប៊ូពោអុចរស់ប៉ុនសំភេកអ្នកប្រាជ្ញបាលីសង្ស្ក្រឹតល្បីលើពិភពលោកប្រែបត្រៃបីដកជាប់មុនគេខ្លាយជាអ្នកនិពន្ធដ៏ល្បីជំនាន់មុននោះសតចេញពីវត្តទាំងអស់ហើយកុំបាច់ឆ្ងល់ថាលោកសង្ឃភិក្ខុសំតែងរឿងទុំទាវរឿងស្នេហាយមិនក៏លោកចេះតែងរឿងប្រឡំលោករឿងស្នេហាថាអ្នកនិពន្ធទាំងអស់សម័យនោះសតចេញពីលោកឯងគ្រាន់តែអ្នកខ្លះសឹកអ្នកខ្លះមិនសឹកហ្នឹងឯងបើដូច្នេះរៀនសូត្រចេះដឹងវប្បធម៌អក្សរសាស្ត្រមានភ័យអសន្នមានសង្គ្រាមវារត់មកជ្រោកទាំងវត្តតាំងពីចម្លាក់ក្បាច់ក្បូរសិល្បៈតន្ត្រីពិនពិតអានិតកងស្គរឬក៏ក្បាច់កតុយនាគកតុយហងខ្វាន់ខ្វងស្លឹកអង្គរអីរត់មកជ្រោកទាំងវត្តប្រពៃណីវប្បធម៌តាំងពីសម្លៀកបំពាក់ខ្មែរល្អក៏ចេញមកទាំងវត្តអាសម្លខ្មែរមានប្រមាណមុខក៏ចេញភាគច្រើនទៅក្នុងវត្តនឹងកម្មវិធីបុណ្យដែរដូច្នេះវត្តអារាមមានតួនាទីថែអាសាពុទ្ធសាសនាផងថែអាសាចំណេះដឹងនឹងកូនខ្មែរតាំងពីដើមញោមមកប្រទេសជប៉ុនរុងរឿងដូចសពថ្ងៃជាប់សង្គ្រាមលោកលើកទី2ប្រទេសជប៉ុនខ្ទេចអាលីងដូចយើងដែរខ្ទេចអាលីងអស់
គេដើរប្រមូលក្មេងនៅសល់ប្រមាណនេះយកមកដាក់ក្នុងវត្តរៀនចេញពីវត្តទៅទាំងអស់ហើយបញ្ជូនចេញទៅក្រៅប្រទេសគាត់ចម្លងឯកសារពីប្រទេសគេយកមកដាក់ប្រទេសខ្លួនសូម្បីខ្មែរយើងក៏ជប៉ុនបកប្រែសភៅយើងទៅប្រទេសគេអស់ហើយសភៅរឿងនីតិកូនក្មេងកុមារអីគេប្រែទៅដាក់ប្រទេសគេអស់ហើយអញ្ចឹងរហូតមកដល់ឥឡូវជប៉ុនខ្លាចជាប្រទេសរុងរឿងរីកចម្រើនខាងធ្វើបច្ចេកវិទ្យាមួយដែរក៏មានប្រភពចេញមកពីវត្តដែរញោមមើលឃើញណាអញ្ចឹងព្រះគ្រូជាម្ចាស់ពាក្យថាគ្រូនេះអ្នកពំពោះយើងគេហៅថាបព្វជិចាអ្នកដែលឧបសម្បទាយើងគេហៅថាឧបសម្បទាចាជាគ្រូឧបជាយើងគេហៅថាឧបជាចាអ្នកដែលសូត្រឲ្យយើងគេហៅថាអនុសាវនាចាហើយអ្នកដែលបង្ហាត់បង្រៀនធម៌ដល់យើងគេហៅធម្មាចាហើយអ្នកបង្រៀនមុខវិជ្ជាទូទៅគេហៅថាឧទេសសាចាពាក្យថាគ្រូមានន័យថាអ្នកដែលធ្វើល្អមានន័យថាអ្នកជាគំរូរៀនសូត្រចេះដឹងខ្លួនឯងមកបង្រៀនគេអត្តសទ្ធិហើយបរសទ្ធិដូច្នេះតួអង្គគ្រូនេះជាបណ្ឌិតហើយមានសង្ឃៈមានកតញ្ញូបានទោះជាមិនបានសញ្ញាបត្របណ្ឌិតក៏គេឲ្យបណ្ឌិតតាមធម្មជាតិដែរបានបួសបានសិក្សារៀនសូត្រដឹកនាំគេធ្វើល្អហើយคล้ายទៅជាគ្រូយើងអស់មួយជីវិតហើយខ្លាចជាបណ្ឌិតហើយសូម្បីតែលោកបង្រៀនថាក្រោយពីសមាទានសិលចប់ថាអ្នកទាំងឡាយអើយសិលនឹងនាំឲ្យទៅឋានសួគ៌សិលនឹងនាំឲ្យទៅនិព្វានសិលនឹងនាំឲ្យមានទ្រព្យដូច្នេះអ្នកទាំងឡាយចូលរក្សាសិលឲ្យបានស្អាតបរិសុទ្ធតែប៉ុណ្ណេះខ្លាចជាគ្រូយើងអស់មួយជីវិតណាញោមណាហើយបានជាលោកមានគុណធម៌ជាគ្រូលោកមានគុណធម៌7យ៉ាងមួយហៅថាបិយោលោកគួរជាទីស្រឡាញ់យើងស្រឡាញ់តែកូនយើងឯងប៉ុន្តែលោកកូនណាក៏លោកស្រឡាញ់ដែរមកចិញ្ចឹមបង្រៀនទាំងអស់គ្នាទី2គោរពលោកគួរឲ្យគោរពណាស់ពីព្រោះលោកមានចិត្តល្អមានការសន្តោសជាព្រហ្មវិហារលើសញោមទាំងអស់ព្រោះណាក៏ជាកូនរបស់លោកហើយភាវនយោលោកគួរឲ្យតសើលោកថៃអាសាលោកស្រឡាញ់សិស្សតាំងពីរបស់គ្រោះចង្រៃគេថាជ្រូកកញ្ចក់កចាត់ចិញ្ចឹមទៅវាចង្រៃអារបស់ណាដល់ចង្រៃយកមកលោកទាំងអស់មកអាកូនណាពីការពីរាខ្វាន់ខ្វងគ្មានណាចិញ្ចឹមយកមកដាក់វត្តលោកចិញ្ចឹមមកទាំងអស់ដូច្នេះលោកគឺជាមនុស្សមួយគួរឲ្យតសើជាមនុស្សប្រោសមនុស្សជួយមនុស្សមួយទៀតលោកហៅថាវត្តាលោកពោលពាក្យពីរោះពិសាជាពិសេសពោលពាក្យព្រានបដៅល្អឲ្យយើងស្ដាប់មួយទៀតលោកហៅថាវចនៈខមោលោកអត់ធ្មត់នឹងពាក្យសម្ដីធម្មតាយើងបដៅកូនកូនតមាត់តកយើងពិបាកចិត្តចុះលោកមិនមែនកូនសាច់បកើតផងគេតមាត់តកយ៉ាងណាក៏លោកអត់ធ្មត់បានគេហៅថាវចនៈខមោលោកអត់ធ្មត់នឹងពាក្យសម្ដីមួយជីវិតលះបង់ដើម្បីជាតិដើម្បីសាសនាអ្នកខ្លះគេថាកេងលុយគេថាកឹបលុយធ្វើមិនស្មោះត្រង់អាម៉េចលោកសុខចិត្តអត់ធ្មត់បើលោកមិនធ្វើទេគេមិនធ្វើទេគេបានថាទេបើដូច្នេះបើលោកមិនចេញដឹកនាំធ្វើវានៅតែមិនហើយអញ្ចឹងអ្នកណាថាអីថាទៅលោកតស៊ូទៅហ្នឹងអត់ធ្មត់នឹងពាក្យសម្ដីបានធ្វើមេដឹកនាំកើតហើយមួយទៀតវចនៈមួយទៀតគេហៅថានៅអដ្ឋានេនយោចេតិលោកចេះអីព្រានអីលោកចេះដឹងអីលោកមិនលាក់មិនលៀមបង្ហាត់បង្រៀនហើយមួយទៀតលោកហៅថាការពោលពាក្យកម្មភិរង្គកតាំងកតាលោកពោលពាក្យឲ្យមានជំរឿឲ្យយើងងាយចាំដូចនិយាយខ្លះប្រគិនចានប្រគិនមហូបប្រគិនអីចឹងទៅលោកថាញោមឆ្នាំងចានហ្នឹងទិញឯណាញោមថាទិញនៅផ្សារផ្អាវអីចុះល្អណាស់ល្អវាល្អមែនប៉ុន្តែវាមានបាយវារឹតល្អជាងហ្នឹងមែនអញអស់បាយអស់ចង្ហាន់ភ្លេចមើលតែម្ដងទៅនិយាយចាំរហូតដើរទៅគាត់លោកនេនឯគេធ្វើប៉ុនអីគេvậyប៉ុនឯណាលោកតាចុះឃើញចងតុងដាក់បារម្ភដាក់វាំងននឯច្រើនម្លេះអូសត្វសបុកពីងទៀងឯងភ្លេចបោះតែម្ដងលោកនេនដឹងភ្លាមអាហ្នឹងហើយគេហៅថាកម្មភិរង្គកតាំងកតាលោកពោលពាក្យមានជំរឿនេះគុណសម្បត្តិ7យ៉ាងជាគ្រូណាបេយោគរុភេវនយោវត្តាវចនៈខមោកម្មភិរង្គកតាំងកតាណូអដ្ឋានិនយេចេតិហើយមួយទៀតលោកមានទួនាទីរបស់លោកណាសុវិនិតាំងវិនិន្តិលោកទូលមានបានល្អទូលមានប្រកបដោយធម៌ដ៏ល្អសុកហេតាំងគេហាបេន្តិលោកបង្ហាត់បង្រៀនចំណេះដឹងដ៏ល្អដល់កូនសិស្សចឹងមកឲ្យតែមានចំណេះដឹងអីលោកបង្ហាត់បង្រៀនដល់សិស្សឲ្យបានចេះដឹងចឹងទៅសัพពេតមុតាំងសមុខាយិណោភវន្តិលោកចេះអីមិនលាក់មិនលៀមទេលោកបង្ហាត់បង្រៀនហើយមួយទៀតមិត្តតាមមជ្ឈេសុបរិវេទេនតិនៅក្នុងចំណោមមិត្តអាមាត្យបើមាននរណាមួយគេមកជួបជុំអីលោកមិនដែលបង្អាប់បតោះសិស្សទេមានតែលើកសរសើរលើកកម្លាំងចិត្តដល់សិស្សអាត្មាល្អចេះមួយល្អមួយឆ្លាតចេះមួយចុះមួយប៉ុន្តែនៅមុខលោកបន្ទោសលោកឯងខ្ជិលអាណាគេឲ្យកូននេះលោកឯងខ្ជិលយ៉ាងនេះប៉ុន្តែពាក្យគ្រូទាយម្ដាយថាណាញោមពាក្យម្ដាយពាក្យគ្រូ